បាទបងប្អូននេះចាំមើលមើលរូបព្រះគុកចេញពីក្នុងព្រៃមកបងប្អូនណាព្រំមុខ4ណារូបព្រះហ្នឹងអញអឺណាបងប្អូនគុំហ្នឹងអើគុំនំໄຂនេះនេះໄຂអើកូនអើចុះម៉ាកូនអូសុភះមែនអឺនោះរូបព្រះកូនអើអើអូទុភះអើរូបព្រះនោះអូយកូនព្រៃកូនអើអើនេះឃើញហើយកូនឃើញហើយអឺរូបព្រះកូនអូនហឺននេះនេះកូននេះកូនអឺរូបព្រះកូនណាអូរំប្រំ4ណាពីនេះតឹងប៉ុន្មាន100ម៉ែត្រ500ដឹងអី1គីឡូហ្នឹងអឺត្រូវគីឡូដីព្រះកូនណាព្រះកូន